ตุ้งคังไล่ไก่นิรันดร์ Nè
รถชาวลาวในเรียกแจ้งเจี๊ยสำกัวดังไอ้มนุษย์ชั่วโลดชาวลาวมาเยียดสมบักรักสไลสไลเออชะดาวรถไฟชะดาวนั่งไหมเนี่ยละอ่อนแต่เอาข้าวสมบอกเออกล่าวถลอบเชียงนังเทียเจี๊ยจราดน้ำไงนึ่งออกกำจราดมัวมาថ្ងៃនេះអស់កម្មកើតមួម៉ៅឈប់លែងទៅមករាប់រកហើយលាប្រុសចិត្តខ្មៅមួយជីវិតណាហើយអេឈប់សិនឈប់សិនតើច្រឡឹងបញ្ញាប់តែខឹងលែងមកចិត្តจบสั้นในตัวจะลังไปหยับแต่ขังเล็กมอจิตบองบันใหญ่หย่อสร้องว่ามัดขาดเต้าเรื่องปิดจะเล่าเต้าตกตาโอนไปหยับไปฉับตัวหน้าหังแต่สานเตี๋ยลงฉับตนาหั่งกะสาอันตีไอ้ลงก้นเมลสมปวดปองสมปองตำนาเคล่งคลงยงตรเกียงชบเชียงอายายระยิกระยิกเต่าหายแลงเงียงตลอบมาอะไรเอาสร้องสุภาจีวายบองกัดพนักจำนองพี่บองหายเอาสร้องจีวาสุภาชีวาปองกัดได้จำนองปีปองหายยังตลอดดอกประดองกู้ฉลองฉลายเปลนิกมาได้ไล่ได้เมตตาเปลี่ยนเล่งเปลี่ยนสายมันใจจุนตาสระนับนุนยลอย่างนากาปิดจิกลพดลปัสนาปรับสร้องสุภาท้ากมขังเราดัสไรเต่าเซงสังไอกันจัดอ้อยคนมันตัวในไกลรกเพลาดัสไรเต่าเซงสังบะเกบันโตกมบันตั้งอ่อนเต่าแต่ตั้งกมโลลาปุปุจิไม่จ้าตรังสำแดงตุประทอยจะแสดงโดยชนะทารีโลกมันดัดจัดหันคลามอมโดยทมอดามันตัวในโตเตสะส่องเตสะแปลงหุ่งเจียกะโรยใจก็สักกันไงบอกไงบอกอะปะละสังแว่งใส่ขะซอฮัดวายเตะสุเมธาซอប្រែពីបលៃស្ដីបាត់បាត់បើគេប្រមាទកុំឆោឡោឈ្មោះមានបញ្ញាឈ្នះចិត្តចោដោយការតាំងចិត្តមិនប្រមាទបុគ្គលលងងខ្លាំងឆៅកុំរក់ជាមនុស្សដេកលក់លងសត្វសាទអើយគំរក់ជាមនុស្សដេកលក់លងសត្វសាទយើងញ៉ាំងរលឹកនឹកអហាតសង្វាតខន្តីមិនស្ដីតពុទ្ធជាម្ចាស់ត្រាស់ទេសនាកាន់អហិង្សាជាគោលីធបំបត្តិពង្រាបភាពអត្តិកោអបមត្តធលអក្រៃលែងសំដោយពន្ធូលសំដាច់អើយត្រង់ត្រួសត្រាយផ្លូវយូរអង្វែងអើយសំដោចមិនទូលសំដាច់អើយ
rong truh trai plau yu ang waeng kha ahang sa tho ning aing chak sdaing sap sa chiet ban sat thet nik kana pathom teng pi samaki kia sma khnea daich khat chneak monuh ma mat doy mun pa mat sang wa tver tam parich ong ka ខ្ជិលដូចងលក់ស្រីស្រងស្រអែមកែមសំដីសម្បោគៀវខ្ជិលលក់ចង់ដឹងអំពីមនុស្សគំរូដែលប្រមាទនោះបាបឬទេប្រមាទនឹងថោគឺបៀតបៀនប្រមាទនឹងតោគឺធ្វើបងសូមជម្រាបជូនមេកមេប្រមាទទាំងពីរបាបដូចគ្នា ប្រមាទជីវិតរត់តែធ្ងន់ប្រមាទណៃជាងជន់ក៏ពំជាការធ្វើស្មារតីស្រីពំងារទុកជាបុគ្គលស្លាប់តែម្ដងប្រមាទទាំងអង្គក៏សលធម៌បាបកម្មបន្តច្រើនកន្លងដោយពុទ្ធភាសិតបានចងក្រងពីបាបយងក្នុងមិឆាទៅថែង ពេជ្រតាប់ប្រតិបាបង្មេកតន្តិតាប់ប្រតិភយោតាប្រតិទុកកតឹងកតោនេះសបល័យល្មងបល័យអីសំដៅមិនឡូអាចារ្យបល័យសំដៅមិនបើចេញបល័យយ៉ាងហើយមិនខាមិនចាចាសុំមានប្រសាសន៍បន្តអ្នកសាងបាបកម្មអីផងទាំងឡាយតែងក្តៅកាហាយភ័យស្លន់ស្លោជាតិនឹងជាតិមុខទុកពេញពោកម្មតាមតន់មកជាងពុំបាទ បងឆ្លៃជូនស្រីរឿងប្រមាទដែលនាំឲ្យខាតខូចដល់ប្រាណច្បងឆ្លៃជូនស្រីរឿងប្រមាទដែលនាំឲ្យខាតខូចដល់ប្រាណរឿងរាវច្រើនណាស់ចាំងបុរាណដែលបានចែងពីប្រមាទអីនឹង ពីសែងមានរឿងក្នុងសត្រាឬក្នុងគេថាព្រះពុទ្ធម្ចាស់ហើយបងចាំងប្រាច់ណៃញីធោះអាអេអើងហើយតាមអូនយល់ថាបងដឹងច្បាស់ហើយ
ซอมมีนประสาทฉบับสัจญ์ญ์กระไดอ่ะญ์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 ญ
เรียมเรียกจองกรองจูนโอนายา
riem nung chang krang chut on hai ba mien chngal tiet su oi chlai kom nau kan tai prong pel klai ជិតទេវតតអត់មន្ទិលជាសង្ឃទ្រុសិលជិលក្រាបលុតប្រមាទដេកជាងព្រះសំពុតប្រាថ្នាធ្វើគុតអង្គជិនស្រីអោពុជាប្រសង់អង្គទេវតតបានក្បត់ត្រៃស្រណឹងគុំបី ប្រព្រឹត្តលឹមមួកឆ្លក់អវិជ័យប្រមាទនៅសីលង្សិកាទី1បបួងបង្ហាញផ្លូវអជាតសត្រូវរាជកុមារអឲ្យទៅសម្លាប់ព្រះបៃតាប្របាទពំពិសាបៃតាខ្លួនអើយទី2មិនជុំមនុស្សចិត្តមុតធ្វើគាត់ពពុតដល់ឲ្យគុំគួតណា ទី2បញ្ជូនមនុស្សចិត្តមុតធ្វើគត់ពពុតដោយគុំគួនជន់ពេលទាំងអស់បានញាក់ខ្លួនក្រោយពេលជួបជួនស្នាប់ព្រះធរទី3ទេវតតកាត់ខំស្រោតណៃឡើងព្រំគិជកោតទម្លាក់ថ្ម ឡើងភ្នំគិជកោតទម្លាក់ងៃថ្មឲ្យមានលោហិតតបបាតតដល់ប្រះពុទ្ធោហោសស្រៈបួនលែងដំរីនាឡាគិរីឲ្យព្រិចតិចទីប្រចាំភៈដំរីចាញ់រិតប្រាំងភៈក៏ដាក់ជង្គង់ក្រាបដល់ដៃ ពីខំងៃសង់បាន 500 អង្គបួសចាស់ថ្មីទី 5 ប្រមូលពីខំងៃសង់បាន 500 អង្គបួសចាស់ថ្មីធ្វើសង្ឃភេទបែកពី 3 ឆ្លោះគ្នាពេញព្រៃទីទីគ្នាក្រោយមកទេវតតគាត់ឈឺធ្ងន់ដឹងខ្លួនធ្វើខុសតភ័ង្គវាបំពួនខែគឺឈឺ ហិចមិនជារោគគេចាក់ដោតពេញកាយចុងក្រោយបំផុតព្រះទេវតតចង់កលសម្ពុតសំតោសាចង់បំផុតព្រះទេវតចង់កលសម្ពុតសំតោសាក៏ប្រើឲ្យសិស្ស សាយយត្រាទៅកុលសាសនានុវត្តជាតពុនកូនសិស្សបានសែងដល់មាត់ស្រះទេវតតអស្ទះ
căn tịch ngôn còn tại bàn bài vật chết tập bốn sắc quân trong lục toàn đầy ấy còn tại đại trong mũi nè tì ấy bật thô rồi ní có sâu bụng bệnh khám ấy ពត្រនីក៏ស្របប្រពេចខ្មៃយកព្រះទេវទត្តទៅអវិជ័យគ្មានត្រាប៉ណៃមិនតែកសោះពិខុសទាំងឡាយឃើញហេតុការទូលសួរប្រសាមមករកត្រូវខុសគិរិយតែលធរនីស្របដូច្នោះទៅទេវទត្តនឹងកើតឯណាក៏អង្គទ្រង់ឆ្លើយយ៉ាងក្បោះក្បាយ ពីខំទាំងឡាយសួរប្រស្នាព្រះអង្គឯងត្រង់ឆ្លើយយ៉ាងក្បោះក្បាយពីខកទាំងឡាយសួរទេវទត្តកើតឯណានៅឯមហាអវិជ័យនៅរុះនេះហើយអ្នកកាន់ថោបមាតដាច់ខាតសាងតែផ្លូវលាមុខដូចជាទេវទត្ត ຈົກນໍຮູ້ຈິຈູບາປະກຳຕາມປ້ອນຕີສາທຸກສາທຸກອຸ້ຍບ້ອງມີປະສາອັງປີແນ່ໆໆຊ្នាក់ມະນຸດປະມາດໂດຍມັນປະມາດບາຍມັນອົ້ນສດັບໂຕຈິຈູອາລົມຄັ້ງນັ້ນນະບ້ອງບາດໄປຈັ່ງເວອ້ອໄປໄລຫາຍຂ້ອຍສົມເລຍສັນໃຫ້ນະ បងចេញទៅក៏ប៉ុន្តែសុំពីរោះវាបងតិចមកណាបងបាទបាទ អើយជំនោណែជំនូតជូនពពករលែងញ៉ៃរលកបោកមាត់ច្រាំង ពពករលែងញ៉ៃរលកបោកមាត់ច្រាំងចាន់ចោឲ្យចលជះរះចែងចាំងគ្មានបាំងពពកកាយមកយីអសម្លេងណៃចងរិត จิตกุมกาเกียงกูสังสามีนชมลนี้นาสเลกนาจึงรัดจิตกุมกาเกียงกูสังสามีนชมลนี้พี่รกไก่นากระลูด គួចគុណធីសពជាតិវិរីពីស្រះស្រង់ចម្រៀងធម្មជាតិណែឆ្លៀតបំពេបំពេញចិត្តស្នេហ៍ដ៏ស្លូតនៅត្រង់ ក្នុងព្រះចាន់រីកយសាសនកអើយសាមខអនៅក្នុងសាសនាព្រះភ័ក្រកវណ្ណា